សមត្ថកិច្ចជំនាញកំពុងបើកការស្រាវជ្រាវវែកមុខចាប់ធាតកោដែលសម្លាប់ក្មេងស្រីម្នាក់នៅខេត្តត្បូងឃ្មុំប៉លដែនមិចករណីកុមារីត្រូវបានជន់មិនស្គាល់មុខអាកោសម្លាប់រួចយកទៅទម្លាក់ចោលរួចដុតនៅក្នុងចំការជ័យពេលនេះរកគ្រួសារសាច់ញាតិឃើញហើយសពកុមារីរងគ្រោះដែលត្រូវជន់មិនស្គាល់មុខអាកោសម្លាប់យកទៅទម្លាក់ចោលរួចដុតនៅក្នុងចំការជ័យនៅផ្លូវ70ភូមិនិគមលើឃុំស្រឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំកាលពីថ្ងៃទី4ខែឧសភាឆ្នាំ2023ពេលនេះបានរកសាច់ញាតិឃើញហើយតាមការបញ្ជាក់របស់សាច់ញាតិកុមារីរងគ្រោះដែលបានបាត់បង់ជីវិតខាងលើនេះមានឈ្មោះណាតថៃណាអាយុ14ឆ្នាំរស់នៅភូមិព្រៃកុយឃុំព្រៃកុយស្រុកកំពង់ស្វាយខេត្តកំពង់ធំនឹងបានបាត់ខ្លួនតាំងពីថ្ងៃទី24ខែមេសាឆ្នាំ2023មកម្ល៉េះខណៈពេលនេះសមត្ថកិច្ចកំពុងធ្វើការស៊ើបអង្កេតបន្តក្នុងករណីនេះដើម្បីស្វែងរកជនដៃដល់មកបន្តទោសតាមផ្លូវច្បាប់នៅពេលក្រោយពេលនេះសពនារីរងគ្រោះរកអត្តសញ្ញាណមិនឃើញទេត្រូវបានរៀបចំយកទៅកប់នៅក្នុងភូមិចាធំឃុំចុងថាច់ស្រុកតំបែសពនារីរងគ្រោះអាយុកតុង20ឆ្នាំត្រូវបានជន់មិនស្គាល់មុខសម្លាប់ដោយអាកោពីកន្លែងផ្សេងរួចយកមកទម្លាក់ចោលនិងដុតចោលនៅចំណុចក្នុងចំការជែកភូមិពន្លាកឃុំចុងថាច់ស្រុកតំបែខេត្តត្បូងឃ្មុំកាលពីថ្ងៃទី4ខែឧសភាឆ្នាំ2023កន្លងទៅនេះសូមឪពុកម្ដាយឬសាច់ញាតិបើមានបានបាត់សមាជិកគ្រួសារតែពាក់អាវនេះសូមទំនាក់ទំនងមកកាន់សមត្ថកិច្ចមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់